ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb dress up តើ dress up មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច dress up គេឲ្យនិយមន័យថា to wear nice clothes that are more formal than the clothes you normally wear មានន័យថាយើងស្លៀកពាក់សម្លៀកបំពាក់ណាដែលមានភាពសមរម្យក្រៅពីសម្លៀកបំពាក់ដែលយើងប្រើប្រាស់រាល់ថ្ងៃដូចជារ៉ូបគេងឬក៏ដូចថាខោអាវពាក់ធម្មតានៅផ្ទះហើយវាក៏មិនសំដៅទៅលើសម្លៀកបំពាក់ថ្មីនោះទេដូចថាសម្លៀកបំពាក់ណាដែលយើងប្រើប្រាស់ពេលយើងទៅណាមកណាដូចថាទៅបន់ឬក៏ទៅសម្ភាសឬក៏ទៅញ៉ាំការគេជាដើមដូចថាសម្លៀកបំពាក់ណាដែលយើងពាក់ពេលយើងទៅណាមកណាដែលធ្វើឲ្យយើងនឹងមានអារម្មណ៍ថាខ្លួនឯងនឹងស្អាតអូខេតើយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាWe always have to dress up when going to weddings. We always មានន័យថាពួកយើងតែងតែ have to dress up មានន័យថាយើងត្រូវតែស្លៀកពាក់សមរម្យឬក៏ស្លៀកពាក់ស្អាតបាន when going to weddings មានន័យថានៅពេលដែលយើងទៅញ៉ាំការ We always have to dress up when going to weddings មានន័យថាពួកយើងតែងតែត្រូវស្លៀកពាក់សមរម្យស្អាតបានពេលទៅញ៉ាំការ We always have to dress up when going to weddings. You need to dress up nicely for your job interview. You need to មានន័យថាអ្នកឯងត្រូវតែ dress up nicely មានន័យថាស្លៀកពាក់ឲ្យស្អាតបានឲ្យសមរម្យ for your job interview សម្រាប់ការសម្ភាសន៍ការងាររបស់អ្នក You need to dress up nicely for your job interview មានន័យថាអ្នកឯងត្រូវតែស្លៀកពាក់ឲ្យមានរបៀបរៀបរយស្អាតបានសមរម្យពេលដែលអ្នកទៅសម្ភាសន៍រកការងារធ្វើ You need to dress up nicely for your job interview. What should I dress up as for Halloween? What should I មានន័យថាតើខ្ញុំគួរតែ dress up as ដូចថាស្លៀកពាក់ជាអ្វីfor Halloween ក្នុងពិធីបុណ្យ Halloween អូខេដូចថាយើងអាចជាស្លៀកពាក់ជា princess ឬក៏ជាគ្រូពេទ្យឬក៏ជា police officer ឬក៏ជា firefighter ជាដើមអូខេ What should I dress up as for Halloween? My daughter loves to dress up in a princess costume to go trick-or-treating. My daughter មានន័យថាកូនស្រីរបស់ខ្ញុំ loves to មានន័យថាចូលចិត្តធ្វើអ្វីមួយ dress up ដូចថាស្លៀកពាក់ឬក៏តុបតែងខ្លួន in a princess costume ដូចថាជាសម្លៀកបំពាក់ព្រះនាងដូចជារ៉ូបអីជាដើម to go trick-or-treating okay so trick-or-treating គឺជាការដូចថាយើងទៅសុំស្គាល់គ្រាប់គេឬក៏ចំណីគេនៅក្នុងពិធីបុណ្យ Halloween My daughter loves to dress up in a princess costume to go trick-or-treating មានន័យថាកូនស្រីរបស់ខ្ញុំនឹងចូលចិត្តតុបតែងខ្លួនស្លៀកពាក់ជាព្រះនាងពេលទៅសុំស្គាល់គ្រាប់គេនៅក្នុងពិធីបុណ្យ Halloween My daughter loves to dress up in a princess costume to go trick-or-treating. Do I need to dress up for the dance? Do I need to មានន័យថាតើខ្ញុំត្រូវតែដូចថាតើខ្ញុំត្រូវតែធ្វើអ្វីមួយ dress up ដូចថាស្លៀកពាក់ឲ្យស្អាតបានឬក៏ស្លៀកពាក់ឲ្យដូចថាតុបតែងខ្លួនឲ្យស្អាតបាន for the danceមានន័យថាពេលយើងទៅរាំ Do I need to dress up for the dance មានន័យថាពេលដែលខ្ញុំទៅរាំនឹងតើខ្ញុំត្រូវតែស្លៀកពាក់តុបតែងខ្លួនឲ្យស្អាតឲ្យសមរម្យដែរឬទេ Do I need to dress up for the dance It's a small birthday party You don't have to dress up It's a small birthday partyមានន័យថាវាគ្រាន់តែជាពិធីបុណ្យខួបកំណើតដ៏តូចមួយប៉ុណ្ណោះ You don't have to អ្នកឯងមិនចាំបាច់ dress up ដូចថាតុបតែងខ្លួនឬក៏
ពាក់ខោអាវឲ្យហឺហានោះទេ Okay It's a small birthday party You don't have to dress up មានន័យថាវាគ្រាន់តែជាបន់ខួបកំណើតតូចមួយប៉ុណ្ណោះអ្នកឯងមិនចាំបាច់ស្លៀកពាក់សមរម្យនោះទេពាក់ខោអាវធម្មតាបានហើយ It's a small birthday party You don't have to dress up I hate dressing up when going to parties I មានន័យថាខ្ញុំ hate មានន័យថាស្អប់ឬក៏មិនចូលចិត្ត dressing up ដូចថាតុបតែងខ្លួនឬក៏ពាក់ខោអាវហឺហាឬក៏ពាក់ខោអាវឲ្យសមរម្យស្អាតបាត when going to parties នៅពេលដែលទៅពិធីជប់លៀង I hate dressing up when going to parties មានន័យថាខ្ញុំមិនចូលចិត្តតុបតែងខ្លួនដូចថារកសម្លៀកបំពាក់ស្អាតបាតមកពាក់ពេលដែលខ្ញុំទៅពិធីជប់លៀង I hate dressing up when going to parties I love to dress up in cute outfits because I want to look pretty. I មានន័យថាខ្ញុំ love to មានន័យថាចូលចិត្ត dress up ដូចថាស្លៀកពាក់ឲ្យហឺហាឲ្យស្អាតបាតឲ្យសមរម្យ in cute outfits នៅក្នុងឈុតសម្លៀកបំពាក់ណាដែលមានភាព cute ឬក៏ដែលមានភាពស្អាត because មានន័យថាដោយសារឬក៏ពីព្រោះ I want to look pretty មានន័យថាដោយសារតែខ្ញុំនឹងចង់ស្អាត I love to dress up in cute outfits because I want to look pretty មានន័យថាខ្ញុំចូលចិត្តតុបតែងខ្លួនស្លៀកសម្លៀកបំពាក់ណាស្អាតដោយសារតែខ្ញុំនឹងចង់ស្អាត I love to dress up in cute outfits because I want to look pretty មេរៀនរបស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear phrasal verb dress up បើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រមតិខាងក្រោមនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye